តារាចម្រៀងប្រចាំផលិតកម្ម Sunday និងជាម្ចាស់បទស្រឡាញ់អូនដល់កាន់ឈើច្រត់លោកជ័យសវត្តបានធ្វើឲ្យអ្នកគាំទ្ររំជួលចិត្តក្រៃលែងព្រោះលោកសុកចិត្តផ្អាកសកម្មភាពលើឆាកតន្ត្រីមកស្ម័គ្រចិត្តធ្វើជាកងទ័ពអៅសចេញប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 វិលត្រឡប់មកកាន់ឆាកតន្ត្រីវិញមិនយូរប៉ុន្មាននាថ្ងៃទី1ខែកញ្ញានេះជ័យសវត្តបានបង្ហើបសំនៀងក្រអួនក្រអៅសែនមានអត្តន័យមួយបទដែលមានចំណងជើងថាកងទ័ពអៅសស្ដាប់ហើយពិតជារំជួលចិត្តឥតឧបមានៃការលះបង់ដ៏ធំធេងរបស់ក្រុមគ្រូពេទ្យទាំងកម្លាំងកាយចិត្តដើម្បីព្យាបាលអ្នកជំងឺ COVID-19 សំនៀងដ៏សែនពីរោះបូករួមជាមួយនឹងអត្តន័យសែនជ្រាលជ្រៅរបស់តារាចម្រៀងខាងលើលោកបានទទួលការកោតសរសើរយ៉ាងខ្លាំងពីមហាជនជាមួយការលះបង់ភាពស្រណុកសុខស្រួលទៅធ្វើជាគ្រូពេទ្យស្ម័គ្រចិត្តមហាជនក៏បំភ្លេចជូនពរលោកជ័យសុវត្ថិឲ្យមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចផងដែរ